បាទអញ្ញាតគ្រូជំនាញសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំបាទសូមលើកនៅអត្ថបទព័ត៌មានមួយបាទដកស្រង់ចេញពីស្នងការនគរបាលរាជភ្នំពេញបាទរឿងកំពុងតែក្តៅបាទតាក់ទងនឹងបាទអ្នកកសែតអនឡាញតាម Facebook ម្នាក់កំពុងតែល្បីនោះគឺលោកសវណ្ណរិទ្ធីបាទកញ្ញុនៃព័ត៌មាន TVFB ត្រូវបានសមត្ថកិច្ចបាទខត់ខ្លួនយកមកសាកសួរករណីដូចខាងក្រោមបាទ លោកសវណ្ណរិទ្ធីអ្នកសារព័ត៌មានTVFB ត្រូវបានសមត្ថកិច្ចនៃស្នងការនគរបាលរាជភ្នំពេញចាប់ខ្លួននិងរៀបចំសំណុំរឿងឯកសារបញ្ជូនទៅកាន់តុលាការនៅរុស្ស៊ីថ្ងៃទី8ខែមេសាឆ្នាំ2020ដើម្បីអនុវត្តតាមនីតិវិធីច្បាប់និងពីការបង្ហោះព័ត៌មានយុះយងបង្កឲ្យមានការភាពវឹកវរដល់សន្តិសុខសង្គម កាលពីថ្ងៃទី7ខែមេសាឆ្នាំ2020ដោយមានសហការរវាងនាយកដ្ឋានសន្តិសុខផ្ទៃក្នុងការិយាល័យប្រឆាំងបទល្មើសបច្ចេកវិទ្យានិងការិយាល័យនគរបាលប្រមត្តនកម្រិតស្រាលនៃស្នងការនគរបាលរាជភ្នំពេញនៅវេលាម៉ោង 22:00 កំពុងសមត្ថកិច្ចបានខាត់ខ្លួនសវណ្ណរិទ្ធីភេទប្រុសមុខរបរជាអ្នកសារព័ត៌មាន TVFB តាមការបំភ្លឺនឹងសារព័ត៌មានដោយផ្អែកលើចម្លើយបំភ្លឺរបស់ឈ្មោះថាអែលស្រីនាងភេទស្រីអាយុ22ឆ្នាំជាបុគ្គលិករបស់ជនសង្ស័យឈ្មោះថាសវណ្ណរិទ្ធីនិងផ្អែកលើការទទួលស្គាល់វត្ថុតាង វីដេអូឃ្លីបរយៈពេល6នាទី44វិនាទីនិងសារជាអក្សរដែលបានបង្ហោះផ្សព្វផ្សាយព័ត៌មានលើpage Facebook របស់ជនសង្ស័យសវណ្ណរិទ្ធីជនសង្ស័យសវណ្ណរិទ្ធីជនសង្ស័យឈ្មោះសវណ្ណរិទ្ធីពិតជាបានប្រព្រឹត្តអំពើញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនៅចំណុចផ្ទះលេខ10 ការិយាល័យអង្គភាពសារព័ត៌មានTVFBមក24ម៉ោងនៅផ្លូវលេខ 289 ភូមិបរិយភពថ្មីសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញ Terima kasih.